របៀប remove noise នៅក្នុងកម្មវិធី Adobe After Effects អូខេអញ្ចឹងខ្ញុំមានវីដេអូមួយនេះដែលវាមាន noise ខ្លាំងយើងមើលក្នុងអាកន្លែងខ្មៅខ្មៅនេះខ្ញុំដាក់យើងមើលពីwindow អូខេអញ្ចឹងយើងបើសិនជាយើងមើលកន្លែងផ្ទាំងរូបភាពនេះគឺអត់មានទេបើតែបើសិនជាយើង zoom មើលទៅកន្លែងអូខេអាកន្លែងខ្មៅខ្មៅនេះយើងឃើញមាន noise ច្រើនបែបពព្រាកនេះអូខេអញ្ចឹងដើម្បី remove noise ទាំងអស់នេះបានខ្ញុំចូលទៅកាន់ effect and preset ហើយខ្ញុំនិយាយពាក្យថា remove អញ្ចឹងនេះ remove brand យើង click លើវាមកដាក់វាលើ footage របស់យើងអូខេអញ្ចឹងយើងឃើញមានរង្វង់4ជ្រុងនេះមួយរង្វង់4ជ្រុងនេះគឺជាកន្លែងបង្ហាញថាពេលដែលយើង apply យើងដាក់ remove noise ហ្នឹងទៅវាកាត់បានប្រហែល%ឥឡូវដើម្បីឲ្យមើលច្បាស់ខ្ញុំដាក់កន្លែងខ្មៅនេះឲ្យឃើញមកអញ្ចឹងណាខ្ញុំសាក play ម្ដងទៀតវាកាត់ដែរតែកាត់បានតិចអញ្ចឹងអូខេអញ្ចឹងដើម្បីឲ្យវាកាត់បានកាន់តែច្រើននេះខ្ញុំចូលទៅកាន់ noise reduction setting ហើយកន្លែង noise reduction នេះខ្ញុំតម្លើងតម្លៃវាដល់តែខ្ញុំចង់ដាក់5.5 ណាអូខេអញ្ចឹងយើងឃើញនេះ clean នេះនៅខាងក្រៅមានថាវា clean បានច្រើនជាងមុនខ្ញុំសាកចុច play មើល space bar អូខេ clean បានច្រើនអូខេអញ្ចឹងនេះគឺជារបៀបremove noise នៅក្នុងកម្មវិធី Adobe After Effects អូខេគឺវាកាត់បាន60%អូខេអញ្ចឹងគុណវិបត្តិរបស់ការ remove noise នេះវានឹងធ្វើឲ្យរូបភាពរបស់យើងហ្នឹងវាវិបត្តិសាបវិបត្តិភាពមុតវិបត្តិ sharpness យើង remove កាន់តែច្រើនវានឹងកាន់តែធ្វើឲ្យវីដេអូយើងហ្នឹងកាន់តែ blur គេចឹងយើងគិតយើងគួរតែលេខលោកទៅតម្លៃណាមួយដែលយើងអាចទទួលយកបានចិត្តដែរគឺនៅក្នុងវីដេអូនេះគឺយើងលើតម្លៃ5អូខេអញ្ចឹងបន្ទាប់ពីយើងបានពេញចិត្តតម្លៃណាមួយហើយនោះគឺខ្ញុំកន្លែង viewing mode នេះខ្ញុំចុចទៅលើ final output វិញគេគឺយើងរួចរាល់អស់ហើយបាទអូខេអញ្ចឹងយើងអាច export វាបានខ្ញុំចុច file export as to render query ខ្ញុំមានមុនហើយខ្ញុំលុបចេញសិនហើយកន្លែង load list នេះខ្ញុំយក clip time format options ខ្ញុំយក 2x to 160 by 8/4ហើយទុកតម្លៃដដែល click OK output 2បានលើ desktop ខ្ញុំដាក់ឈ្មោះវា noise removal 2អូខេហើយ click save ចុច render អូខេនេះគឺជារបៀបនៃការ remove noise នៅក្នុងកម្មវិធី Adobe After Effects លោកអ្នកក៏អាចជួយការ remove វាបានដូចគ្នានៅក្នុងកម្មវិធី Adobe Premiere Pro ជាមួយនឹង plugin denoiser របស់ Rachel ឬក៏ Net Video អូខេអញ្ចឹងសន្យាជួបគ្នាឱកាសក្រោយ